ការសម្ដែងសៀករហស្សកម្មរន្ធត់ញាប់ញ័រជាមួយនឹងល្បិចកលវេទមន្តដ៏ប៉ិនប្រសប់បានធ្វើឲ្យអ្នកទស្សនាទទួលបាននៅការកំសាន្តដែលមិនអាចបំភ្លេចបានប៉ុន្តែអ្នកទស្សនាមួយចំនួនបែរជាគិតថាការសម្ដែងទាំងនោះគឺជាការពិតដែលមានអ្នកចេះប្រើវេទមន្តជាជាងការបំផន់ភ្នែកតទៅនេះខ្ញុំបាទនឹងលើកយកសៀករហស្សកម្មដ៏ល្បីព្រឺព្រួចមួយមកបកស្រាយអាចកំបាំងចៃជូនបងប្អូនបានទស្សនាកំសាន្ត នោះគឺជាការសម្ដែងសៀកបាញ់ព្រួញទំលុកផ្លែប៉មលើក្បាលគណៈកម្មការរបស់គ្រូសៀកអារ៉ុនក្រូដើម្បីកុំឲ្យខាតពេលយូរសូមទទួលសនាទាំងអស់គ្នាការសម្ដែងសៀកនេះគឺជាការសម្ដែងសៀកដ៏រន្ធត់មួយរបស់លោកអារ៉ុនក្រូដែលជាគ្រូសម្ដែងសៀករន្ធត់ញាប់ញ័រនិងប្រកបដោយគ្រោះថ្នាក់នេះជាអ្វីដែលគាត់បានសម្ដែងនៅលើឆាកកម្មវិធី American Got Talent ដែលបានធ្វើឲ្យទេសនិកជនក្នុងគណៈកម្មការមានភាពភ័យខ្លាចយ៉ាងខ្លាំងដំបូងគាត់ចង់អល់ពលឡាហ្សែទៅតុគណៈកម្មការហើយអញ្ជើញគណៈកម្មការចំនួន2រូបឡើងមកលើវេទិកាដើម្បីចូលរួមសម្ដែងសៀកជាមួយគាត់បន្ទាប់មកគាត់សុំឲ្យគណៈកម្មការឈ្មោះថាហៃឌីដោះចិញ្ចៀនរបស់នាងចេញពីដៃហើយគាត់បានទាញយកផ្លែប៉មមួយផ្លែមកចោះខ្វៀលចំកណ្ដាលនិងដាក់ចិញ្ចៀនរបស់ហៃឌីចូលទៅក្នុងប្រហោងផ្លែប៉មនោះ រួចគាត់យកចំណិតផ្លែប៉មដែលបានខ្វៀលបិទផ្លែប៉មឲ្យបានជិតពេលដែលគាត់រៀបចំផ្លែប៉មរួចគាត់បានស្នើសុំឲ្យគណៈកម្មការម្នាក់ទៀតឈរពីក្រោយហៃឌីគាត់បានហុចថាសឈើពណ៌ខ្មៅមួយជាមួយនឹងផ្លែប៉មនិងចិញ្ចៀនរបស់ហៃឌីនៅលើថាសនោះជូនគណៈកម្មការដោយឲ្យត្រួតដៃទាំងពីរដាក់នៅលើក្បាលរបស់ហៃឌីបន្ទាប់មកអារ៉ុនដើរទៅបើកក្រណាត់ បង្ហាញក្តារទីបាញ់ព្រួញនិងទាញយកធ្នូនិងក្របព្រួញមួយក្របគាត់ទាញធ្នូដែលមានភ្លើងឡាស៊ែរផ្ចុងទៅទស្សនិកជនដែលធ្វើឲ្យទស្សនិកជនមានភាពតក់ស្លុតយ៉ាងខ្លាំងគាត់ឡើងលើក្តារកំពុងតែវិលហើយបង្វិលខ្លួនមួយជុំបាញ់ព្រួញចំកណ្ដាលផ្លែប៉មលើក្បាលហៃឌីដាច់ជាពីរហើយព្រួញនោះទៅចុងនឹងក្តារទីដោយមានចិញ្ចៀនរបស់ហៃឌីនៅជាប់នឹងព្រួញនោះផងដែរ អញ្ចឹងសំណួរសួរថាតើគាត់ប្រើល្បិចអ្វីខ្លះក្នុងការសម្ដែងមួយនេះអាចកំបាំងនោះគឺថាគ្មានព្រួញឯណាត្រូវបានគេបាញ់ចេញទៅនោះទេហើយអ្វីដែលយើងបានឃើញគឺជាការបំផន់ភ្នែកទាំងអស់ម្យ៉ាងវិញទៀតអ្នករៀបចំកម្មវិធីមិនអនុញ្ញាតឲ្យនរណាម្នាក់ស្ថិតក្នុងសភាពគ្រោះថ្នាក់នោះទេមុននឹងឡើងសម្ដែងអ្នកគ្រប់គ្រងកម្មវិធីសួរនាំគ្រប់យ៉ាងមុននឹងអនុញ្ញាតឲ្យសម្ដែងដើម្បីធានាថាគ្មាននរណាម្នាក់ទទួលរង
ដោយសារតែការប្រើប្រាស់ពាក្យពេចន៍ដែលមានលក្ខណៈជាពាក្យសាមញ្ញដែលមានន័យថាដូចជាមិនមែនជាឈុតបន្តបន្តភ្ជាប់ជាប់គ្នានោះទេនៅពេលដែលគាត់បានបាញ់ព្រួញវាហាក់ដូចជាពេលគាត់ប្រឡែងព្រួញមួយឈុតពេលផ្លែពំដាច់ជាពីរមួយឈុតនិងពេលព្រួញចុងលើក្តារទី១ឈុត ដូច្នេះមានន័យថាគ្រប់ឈុតនីមួយៗមានគន្លឹះយន្តដើម្បីជាចំនួយដើម្បីធ្វើឲ្យការសម្ដែងរបស់គាត់ប្រព្រឹត្តទៅបានរលូនអញ្ចឹងបើគ្មានក្របព្រួញត្រូវបានបាញ់ផងនោះតើព្រួញចុងនៅលើក្តារទីនោះបានមកពីណាពិតមែនហើយការពិតទៅធ្នូនិងក្របព្រួញដែលប្រើនៅក្នុងការសម្ដែងនេះត្រូវបានគេរៀបចំទុកជាមុនហើយប្រសិនបើបងប្អូនក្រឡេកមើលត្រង់កន្លែងនេះ ពន្លឺភ្លើងឡាស៊ែរភ្លឺចេញពីធ្នូហើយប្រើក្នុងគោបំណងចង់អល់ទៅក្តារទីដើម្បីឲ្យអ្នកទស្សនាគិតថាព្រួញបានបាញ់ចំក្តារទីពិតប្រាកដមែនម្យ៉ាងទៀតគោបំណងដ៏សំខាន់គឺដើម្បីលាក់បាំងអាចកំបាំងលាក់ក្នុងធ្នូអាចកំបាំងគឺលាក់នៅក្នុងដៃធ្នូហើយចុងក្របព្រួញមិនបានលៀនចេញពីធ្នូទេអ្វីដែលយើងបានឃើញគឺជាពន្លឺភ្លើងឡាស៊ែរតែប៉ុណ្ណោះ ម្យ៉ាងទៀតពន្លឺភ្លើងឡាស៊ែរនេះហើយធ្វើឲ្យយើងគិតថាព្រួញពិតជាបានបាញ់ចេញទៅក្រៅមែនហើយលោកអារ៉ុនក្រូបាញ់នៅពេលដែលភ្លើងឡាស៊ែរត្រូវបានបិទឥឡូវបងប្អូនប្រហែលជាសួរថាប្រសិនបើមិនបានបាញ់ព្រួញផងតើក្របព្រួញបានបាត់ទៅណាចម្លើយនោះគឺថាដោយទៅនឹងអ្វីដែលខ្ញុំបានជម្រាបជូនបងប្អូនពីមុនអញ្ចឹងថាវាជាការរៀបចំឡើងទាំងអស់ ក្របព្រួញដែលកត់កាន់នេះគឺជាក្របព្រួញខ្លែងខ្លាយដែលធ្វើអំពីខ្សែនៅគល់ខ្សែចងស្លាប់សัตว์បន្តិចដើម្បីឲ្យយើងមើលទៅដូចក្របព្រួញពិតហើយមានកងរមូរមួយលាក់ក្នុងដៃធ្នូខ្សែដែលយកមកធ្វើជាក្របព្រួញភ្ជាប់ជាមួយនឹងកងរមូរឥឡូវបងប្អូនប្រហែលជាយល់ហើយថាពេលដែលលោកអារ៉ុនបាញ់ក្របព្រួញទៅគាត់គ្រាន់តែក្រឡេងកន្ទុយព្រួញហើយព្រួញនោះរុំចូលទៅក្នុងកងរមូរនោះភ្លាមៗ
ប៉ុន្តែចុះក្របព្រួញដែលចងនៅលើក្តារទីនោះបានមកពីណាព្រួញដែលចងនៅលើក្តារទីត្រូវបានគេរៀបចំដាក់នៅក្នុងជើងទម្រនោះស្រាប់ដោយលាក់ក្នុងក្រណាត់ខ្នៅមួយដោយប្រើប្រាស់ឫសរទាញចេញមកក្រៅបងប្អូនឃើញទេត្រង់កន្លែងនេះមានប្រហោងចំហមួយក្នុងក្រណាត់ខ្មៅជាកន្លែងដែលឫសរទាញក្របព្រួញចេញមកក្រៅហើយក្របព្រួញញ័រចុះឡើងចុះឡើងបញ្ជាក់ថាវាចេញមកពីកន្លែងនឹងចុះចិញ្ចៀនរបស់ Heidi នៅជាប់នឹងព្រួញដោយរបៀបណាតើវាជាចិញ្ចៀនคล้ายๆឬទេក៏ពិតទៅវាជាចិញ្ចៀនរបស់ Heidi ពិតមែនបើមិនមែនជាចិញ្ចៀនរបស់ Heidi នាងប្រកាសជាដឹងថាវាคล้ายๆហើយត្រង់ចំណុចនេះសូមក្រឡេកមកមើលផ្លែប៉មវិញម្ដងបន្ទាប់ពី Aaron ខ្វៀលផ្លែប៉មហើយយើងអាចឃើញថាគាត់ខ្វៀលប្រហោងខាងលើតូចហើយប្រហោងខាងលើធំពេលដែលគាត់ដាក់ចិញ្ចៀនចូលទៅក្នុងប្រហោងតូចធ្វើឲ្យយើងគិតថាចិញ្ចៀននៅក្នុងផ្លែប៉មយ៉ាងណែនមិនងាយយកចេញមកក្រៅទេប៉ុន្តែដោយដែលយើងបានដឹងអញ្ចឹងថាខាងលើប្រហោងធំហើយកំឡុងពេលដែលគាត់ខ្ទប់ដៃចំចំណុចកណ្ដាលផ្លែប៉មគាត់រុញចិញ្ចៀនធ្លាក់មកក្រោមតាមប្រហោងធំប្រើមេដៃលួចចិញ្ចៀនចេញមកក្រៅលាក់ក្នុងដៃឆ្វេងឥឡូវចិញ្ចៀននៅក្នុងដៃរបស់គាត់នៅឡើយហើយកំឡុងពេលដែលគាត់ដើរទៅក្តារទីនោះគាត់បានដាក់ចិញ្ចៀនចូលទៅក្នុងព្រួញដែលលាក់ក្នុងជើងទម្រក្តារទីប៉ុន្តែនៅមានសំណួរមួយទៀតដែលយើងមិនទាន់បានបកស្រាយតើផ្លែប៉មបែកចេញជាពីរចំណែកបានដោយរបៀបណាការពិតទៅថាសដែលដាក់ផ្លែប៉មពីលើនោះមានកុនលឹះយន់នៅខាងក្នុងពេលដែលគេចុចតេឡេឬសរផ្ទាត់កំបិតចេញពីឆ្វេងទៅស្ដាមពុះផ្លែប៉មជាពីរចំណែកនេះហើយជាហេតុធ្វើឲ្យផ្លែប៉មដាច់ជាពីរចំណែកល្អយ៉ាងនេះព្រោះកំបិតធាក់ចេញពីខាងក្រោមផ្លែប៉មកន្លែងនេះហើយដែលផ្លែប៉មត្រូវបានកាត់ជាពីរចំណែកពាក់កណ្ដាលដូច្នេះការសម្ដែងទាំងមូលគឺស្ថិតនៅត្រង់ការចុចប៊ូតុងតេឡេក្នុងដៃធ្នូចុចដោយអារ៉ុននៅពេលសំរុំណាមួយនេះឯងធ្វើឲ្យការសម្ដែងរបស់គាត់ប្រព្រឹត្តទៅបានរលូននិងអស្ចារ្យមែនទែនបន្ទាប់ពីបងប្អូនបានទស្សនាខ្សែវីដេអូរបស់ខ្ញុំហើយខ្ញុំសង្ឃឹមថាបងប្អូននឹងបានយល់អំពីអាចកំបាំងនៃការប្រើប្រាស់ល្បិចវេទមន្តសូមអរគុណចំពោះការតាមដានស្ដាប់នឹងទស្សនាខ្សែវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមបងប្អូនមេត្តាជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេសូមអរគុណសូមជម្រាបលា